mà sao mình hiệp trên kèo ấy nè nghe sốc sốc nó khơi bay chọc mì hay nhóm xử lý dân thọt mỏng ôn nhóm cái skin nhung thằng mà hay anh ấy ở sạch côn là khi nhóm chiên một bớ nhóm xua mạng nhóm thang mạng sạch côn nó phơi mình có thà phơi côn là nhóm chiên tịt quấtนี่ผมบอกมีขึงมีดะโจแล้วยมดะมาเตะกระเรนติดปอกับฮอหมอมาเตะนั่งวิหิงเฮให้แผลให้ยมจะตึกเป็นปอเอาวิหิงจูโอ้ยลูกไอ้ดะโจหมดมามัดไปดอคูขมาเปิดให้กระถายแย่ให้หมอเต้ปู่ยังดักใบตีดอกยังต้องวิบกดอสมาคันนี้ไงใบซาบสัตว์ก็ซาบได้ไอ้ยมชอบจมูกนสบอในไอ้ยมคลายตุบอัดจอบยมไทยใบติดติดผู้พิแผลครั้งมีนึงไอ้สบอในนั่นก็เห็นแผลได้ไอ้ยมชอบจังเนี่ยต่างกันนี้ไปต่อมาเตี้ยตีปีนี่ยมชอบดักเลือคันนี้มองฮะนี่ยมเห็นดักมีเฉินติดให้ไทยใบเฉินติดชอบตัววิหิงทมจะมุนติดโอ้ยตัวสปอนอเพียบคือแต่ตุกมุกก็ได้ไงเนี่ยฮันมอยี่ตัวตนงสะอาดได้ยี่ตัวอดคอยในต่างกันนี้มูไอ้วันสะอาดแต่ตีมูอัดเมียนปลายตำปดบะเมียนกิมฉียังดักกิมฉีเตี้ยได้เหรอแต่ชิงไงแต่จังยี่ทานนี่บ้านดัสปอนอเพียบดักมามัดปลายดักปีมัดรถตับปลายตามีนซอน้องยมโยตะเลียงตึกสองมีตะโบยมโยตะกะเลยตรงนั้นแต่ดอกเบี้ยตีปีนี้ดอกตังตีปีนี้ยำแบนอัดปลายค่ะโดยอันตีมวยตีแต่ยังอารมณ์เพื่อแต่งอารมณ์ไอหันจ้าโดยหันซูซี่จังไงยี่ตัวบัตรสปอนอเพียบเป็นประหลาดเป็นไอ้ปะโอนยังไม่พลุยังหาเอายำมันเนี่ยไอ้กัดอ้อยยำประดาพิซซ่าประดาไปทาด้วยใบดักมีนะโอนผังยำบ้องทลบเคยขึ้นน้องวิดโอมาเย่แต่ใบเกดมีโก๊กเพียร์บ้องคว้าปลายมีปลายกิมฉีเด็ดช่างไงไอ้เกยยำมามีเกยเพียร์ท่าชื่อขยมแต่บ้องมีแต่ช่างเชียงกุมเธอได้บ้องขยมหนึ่งสะเธอมาดองเตี้ยนไปเดี๋ยวยมมีปลายให้มีกิมฉีไอ้ยมหนึ่งมันดักเครื่องมีโจได้ยมซ้ำเครื่องขลุ่นไอเลิกนี้คือปราใจบันสำรับบายนึกอันเมียนเครื่องกรบปีลำใบเธอมาใส่นมพีซายังให้ก็เกิดทั้งcho bà dừng vô từ để dừng miên xẹp nhỉ vô một chuỗi mót hết cân cho mỗi lần mà xài mì dừng đại tầng đống lại việc cân nát mót á và nạp bạc nó khi nhảy trà hay dùng vai thua đôi thua nôm chẳng đặt bồn tia đại chẳng từ mà những hạt khạch bồn sôi tiệt hay dùng một cân á thường mấy của bạn đã ao tận luôn trên chi mà xài hay dùng vai bị ở mù bàn tay miên nà riêu là gặp hẹ hay dùng đạiเครื่อง time บ่ดักสกอร์ดักเพลงชาไปดักมาใส่ time ให้กันเดียดมือตึกมือก็มันน้อยยี่จ้าต่อมาเอ้ยอัตเตอร์หุ่ยกันเดียดนักโคตรกลมขบาเมียนนาเนี่ยต่อคนนี้มืออะไรยี่จ้ามาสันเบียปีโคตรแมนบ่มาโซ่อัดได้ไงสมัยแต่มาสันกับสหข้าหมวยยมได้ให้บ่มือใส่มาใส่ยังไปเนี่ยแต่สะจบได้ยังยมสมัยจะทางสะกันเจ้ามาดองเตียดเพียงกันอยู่ใกล้ติดมาสันมาเมนนะให้องสะเด้อเธอมายี่ให้มาใส่หลังออกมาใส่เลยวันท้ายวิสอัดท้ายวิไปเพียงสวัสดิมันยังยมเรียบเพลงชาในเลยกระดาษนั่งเงี้ยเขายมลุยมาใส่เนื้อเขายมเตียงเวด้วยเสียงโรตีนติ๊กอินติ๊กmình đã nghỉต่อมายังตึกหันกระเรืองยืนhướng nên ấyในตอนนี้มีแต่มันน้อฮอตดอกsao mà chấpนั่งแถบไปจัดสระนั่งไงมือโอ้ดังคิวไอ้ตึกซอฟยังมีไอ้แก่มีแต่ตึกเป็นป้อตึกมาเต้ทั้งออเตียดขมหมกហើយตึกมาอย่างไหนដាក់ឲ្យវាមានជាតិតិចទៅអូចាញ់រូបរាងតិចណាយើងទាំងរៀមហតដកអីចេះដែរតាធ្លាប់មើលគេធ្វើដែរតាចេញមកនេះអ្នកទាំងអស់គ្នាឡើងស្តៀងអត់ហតដកមិននោះឈីសាច់នំធ្វើពីល្ពៅហើយយើងយកវាទៅដុតនឹងបើសួរនាទីហ្មងអត់ចាំទេអ្នកទាំងអស់គ្នាថែមលោតអាទី2នេះខ្ញុំសាកបិទមកតង់ទៀតបិទឲ្យវាហឹបហ្មងអញ្ចឹងពេលអាំងយើងអាំងឆ្អិនមួយខាងយើងត្រូវប្រេមួយខាងទៀតហើយខ្ញុំមើលនំខ្លួនឯងខ្ញុំមានអារម្មណ៍ថាអូយដូចលេបលប់ឡោខ្ញុំសាច់ខ្លួនឯងមែនតាតែពេលដុតហើយចេញមកពីនេះដុតអត់អីអ្នកទាំងអស់គ្នាធ្វើមកបើសាច់នំរបស់យើងវាអត់ដូចនំគេធ្វើអានំមែនតើបើសួរថាមិនដែរញ៉ាំកើតតែអ្នកទាំងអស់គ្នាគាត់ថាវាប្លែកផងវាក្លិនល្ពៅហើយរៀងអួនតិចអូនេះដាក់សាច់ល្ពៅផងណាបើដាក់សាច់ល្ពៅរឹងកព្រឹសជាងនឹងទៀតខ្ញុំសម័យថាវាអាចចេញមកជាភីសាសាច់ស្ដើងបាទនេះយើងហៅនំដុតហ្មងណានិយាយរួមទៅបានត្រឹមមកញ៉ាំកើតតែអត់សូវឆ្ងាញ់ទេនេះជាលទ្ធផលដែលខ្ញុំប្រើតែម្សៅមីមួយមុខគត់ដោយសារខ្ញុំមានចេកចូលមួយផ្លែនេះតែចៃដន្យអីខ្ញុំមាននំប៉័ងបន្ទះគិតថាបើយើងយកនំប៉័ងនឹងមកគៀបជាមួយនឹងចេកធម្មតាវាសាមញ្ញពេកកាត់គៀបជាមួយនឹងចេកធ្វើស្នូលមើលដាក់ពោមកគ្របដែរអត់ទេដាក់បន្តិចបានទេចង់ឲ្យស្នូលចេកហ្នឹងវាហឹងអញ្ចឹងក៏បេះនំប៉័ងមកប្រទះដាក់ច្បល់ចូលគ្នាលាយចូលគ្នាមកចឹងនៅពេលដែលវាឆ្អិនទៅគឺវាបែបរឹងដូចនំចេកចឹងហើយខ្ញុំដាក់វាលើគ្នាអាពងយើងនៅសល់ហ្នឹងយកទៅណាទៀតអ្នកទាំងអស់គ្នាយកផ្ដិតចូលគ្នាមកនិយាយទៅ
មានរសជាតិពងប៉ុន្តែពងនេះខ្ញុំមានអារម្មណ៍ថាក្លិនចម្លែកខ្ញុំហិតហើយហិតទៀតពងចង់ស្អុយខ្ញុំមួម៉ៅចង់និយាយថាមនុស្សគេឡើងលុយពេញមកហ្វេលត្រូវមកពងចង់ស្អុយហ្នឹងហ្មងដាក់ពងមាន់ល្អជាងពងទានិយាយទៅហ្វេលដោយសារពងហ្នឹងហ្មងតែបើសួរញ៉ាំកើតតែបើថាដាក់លក់អីគេអាចនឹងវាយមានតែអ្នកនេះមើលសាច់ជេយគេញ៉ាំវាឡើងខាប់ចូលគ្នាហ្មងនិយាយរំទៅហូបបានត្រូវជោគជ័យហ្នឹងមកបរាជ័យដោយសារតែអាពងទាហ្នឹងថឹងណានេះលោកមុនខ្ញុំយកទៅចាក់នំតែกระดาษទីឥឡូវយកមកគៀបនំប៉័ងម្ដងមើលលើកនេះដោយព្រាត់ស្នៀតទេដាក់ផ្អឹបជាប់គ្នាមើលថាវាប៉ះសាច់នំប៉័ងលើអត់តែមើលទឹកមុខក៏ឌឺ9នឹងថតម្នាក់ឯងនៅម្នាក់ឯងផងណាហើយនៅខាងក្រៅគេវាយជឿអត់មុខនឹងគេវាយទឹកពណ៌ខ្មៅនឹងទឹកល្ងហើយទឹកពណ៌សនឹងទឹកសណ្តែកទឹកសណ្តែកអត់ផ្អែមទេទឹកល្ងរៀងល្វីងក៏សាកដាក់នឹកចាក់ចូលគ្នាផឹកមើលព្រោះបងយកមកផ្ញើថាយើងជាប្អូនមិនភ្លក់វាមិនសមបងខំធ្វើយកមកផ្ញើឲ្យផឹកមានណាចាក់ចូលគ្នាអញ្ចឹងលេងឆ្ងាញ់ចូលចិត្តឃើញបាច់ថាធ្វើម្ហូបប្លែកៗទេខ្ញុំបីតែផឹកក៏ប្លែកខុសគេដែរឥឡូវមកចូលរឿងយើងវិញខ្ញុំមាន hot dog 2នេះនឹងរៀងប្រើ hot dog ច្រើនតិចណានំប៉័ងខ្ញុំហ្នឹងធ្វើស្តៀងភីសាគ្មានគ្រឿងក្រៅអីអ្នកទាំងអស់គ្នាដាក់ទឹកប៉េងប៉ោះយើងប្រើហ្នឹងវាកមកហើយដាក់ទឹកម្ទេសបៀកថែមខ្ញុំគ្មានsauce ភីសាអីទេអានេះទឹកម៉ាយ៉ូណេសបន្ទាប់មកខ្ញុំរៀប hot dog យើងហ្នឹងឲ្យពេញឲ្យណែនអញ្ចឹងឃើញអត់ហើយខ្ញុំរោយឈីសពីលើចឹងអត់ឈីសហ្នឹងខ្ញុំយកអាគេឈូសស្រាប់វាហើយខ្ញុំដាក់មកប្រទេសទៀតពីលើព្រោះមុននឹងយើងសាកទៅវាផ្អឹបជាប់គ្នាដំបូងគិតថាវាបន្លោះធំលើមកអត់មើលរីសាលតែនខ្ញុំហៅថានំប៉័ងគៀប hot dog cheese យកមកទៅរសជាតិវាដូចភីសាដូច hot dog cheese ដូចអីចឹងណាតែឆ្ងាញ់មួយយ៉ាងដែរពេលខ្លះមិនចាំគ្រប់គ្រឿងក៏បានដែរអ្នកទាំងអស់គ្នាព្រោះខ្ញុំអត់មាន sauce ភីសាអត់មានអីទាំងអស់ទឹកម្ទេសទឹកប៉េងប៉ោះអានឹងយើងប្រើប្រចាំថ្ងៃហើយម៉ាយ៉ូណេសអីគឺយើងអាចប្រើប្រចាំថ្ងៃហើយខ្ញុំព្យាយាមប្រើតែរបស់ណាដែលខ្ញុំមានទេគឺអត់ sauce pizza បើខ្ញុំទិញមកបើមិនទុកចោលភ្នាល់ព្រោះរបស់នេះខ្ញុំញ៉ាំអាចយូរម្ដងអត់ញ៉ាំរាល់ថ្ងៃទេប៉ុន្តែអួតមួយទាំងគ្នាម្ដងនេះខ្ញុំទិញ cheese ត្រូវ cheese ហ្នឹងគឺតាយនិយាយទៅតាយស្វិតហ្មងហើយមិនមែន cheese ប្រៃទៀតទេចាគឺ cheese ធ្វើនំ cheese ដាក់ pizza អីនឹងឯងម្ដងនេះអត់ fail ហើយឆ្ងាញ់ទៀតមួយនឹងឆ្អែតដល់ថ្ងៃ